ហើយនឹងឯងប្រុសម្នាក់ដែលចំណាំចិញ្ចោមបន្ទប់នឹងលើលឺថារៀបការបាត់ហើយប្រុសឥឡូវចិត្តមិនបានសោះគូអត់មិននេះអើយអើយមកបាយកូនស៊ីអើយហើយមិនដឹងនិយាយតែថាគេពេលបងរៀនចប់យើងនឹងរៀបការជាមួយគ្នាអូនជាកម្មកូនដាក់ចិត្តស្មោះសរបងជានិស្សិតណាយកាត់ឡើងចិត្តនឹងចិត្តមិនគិតមានថ្ងៃបែកគ្នាយើងហោដាប់ខ្លួនសួរប្រួងពុំមានសន្យាការនឹងគ្នាពេលបងចប់បរិញ្ញាឯលើយន់ដេកអ្នកហើយបំពេកុំដរទឹកភ្នែកគ្មានថ្ងៃស្អាតពេលប្រកបាយប្រែប្រួលសាវាផ្លិចស្រីរងចាំម្នាក់ដែលតស៊ូមិនខ្លាចសង្ខារពេលដែលបងចប់ថ្នាក់បរិញ្ញាចប់ទាំងស្នេហាខ្លាយជាអតីតតាខ្ញុំត្រូវស្លាប់ទើបចិត្តខ្ញុំបាត់ឈឺចាប់មែនចំណាំរឿងទាំងប៉ុន្មានក៏ក្នុងជីវិតថ្ងៃនេះប្រងក្បត់ចិត្តកំពុងតែចររងកាគេអ្នកផ្សេងសំសំលឹងបានរួយកបងជីបងត្រូវការលុយមួយចំនួនដើម្បីទិញសម្ភារៈសិក្សាទឹកភ្នែកច្រើនតោងមិនដឹងអត់អីត្រូវសំសល់លុយខ្លះទេណាតើគួរសួរអ្នកណាបើប្រេងវាស្នាធ្វើបាបខ្ញុំហើយបងត្រូវទៅខេត្តមរិយាអូនថែសាខ្លួនផងតាខ្ញុំត្រូវស្លាប់ទើបចិត្តខ្ញុំបាត់ឈឺចាប់មែនទេឬខ្ញុំត្រូវតែរស់រងចាំគេឲ្យគេអាណិតរាប់តែចំណាំរឿងទាំងប៉ុន្មានក៏ក្នុងជីវិតចិត្តកំពុងតែចររងកាបងបងថាទៅខេតគាត់បានរៀបការជាមួយខ្ញុំហើយបងរៀបការហើយចាប់ខ្ញុំបងមិនអនុញ្ញាតខ្ញុំទេចុះនេះមិនអនុញ្ញាតកូនក្នុងផ្ទៃរបស់ខ្ញុំទេបងសុំទោស
គេអ្នកផ្សេងសុំសំនឹងបានរួចយកបងជាប្តីអូនវិញធ្លាប់តស៊ូនឹងផ្លាយមានន័យអ្វីត្រឹមឈឺខ្លោចសាទឹកណែច្រើនតងមិនអីទៅខាត្រូវហូតដល់ពេលណាតាគួស៊ូអ្នកណាបបប្រេងវាស្នាធ្វើបាខ្ញុំអ្នកផ្សេងសុំសំនឹងបានរួចយកបងជាប្តីអូនវិញធ្លាប់តស៊ូនឹងផ្លាយមានន័យអ្វីស្រាបៀរជាតិមោទនភាពជាតិ